ចត្រតសេចក្តីចិនយើងមកផ្ដើមដំបូងជាមួយនឹងព័ត៌មានអន្តរជាតិដែលតកតងទៅនឹងប្រជាជាតិធំធំនៅប្លុករ៉ុបសម្រាប់ផ្អាកការប្រើប្រាស់វ៉ាក់សាំងប្រឆាំងជំងឺកូវីដ-19របស់អាស្ត្រាហ្សេនីកាដោយសារបារម្ភពីបញ្ហាសុវត្ថិភាព Germany, France, and Italy said លោកអេម៉ានូអែលម៉ាក្រុងប្រទេសរបស់លោកបានសម្រេចផ្អាកការប្រើប្រាស់វ៉ាក់សាំងរបស់អាស្ត្រាហ្សេនីកាយ៉ាងហោចណាស់រហូតដល់រសៀលថ្ងៃអង្គារសប្តាហ៍នេះដើម្បីជាវិធានការបង្ការទុកជាមុនចំពោះការប្រួយបារម្ភជុំវិញបញ្ហាសុវត្ថិភាពប៉ុន្តែលោកម៉ាក្រុងមិនបានបញ្ចូលពីមូលហេតុនៃការសម្រេចចិត្តនេះទេបើទោះបីជាយ៉ាងណាក៏ដោយក្នុងរយៈពេលប៉ុន្មានសប្តាហ៍ខាងមុខនេះក្រុមហ៊ុនផលិតឱសថអង់គ្លេស AstraZeneca La suspensión de la vacuna AstraZeneca. Un grupo de expertos se reúne el martes. ចត្រតេស្នេកជននាយករដ្ឋមន្ត្រីជប៉ុនឯណេះវិញទទួលការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19របស់ក្រុមហ៊ុនPfizer-BioNTech ដូសដំបូងរួចរាល់ហើយ Japan kicked off its COVID-19 inoculation drive. នាយករដ្ឋមន្ត្រីជប៉ុនលោកស៊ូហ្គាយូស៊ីហ៊ីដេនៅថ្ងៃអង្គារនេះបានទទួលការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19ដូសដំបូងដែលផលិតឡើងដោយក្រុមហ៊ុនPfizer-BioNTech រួចរាល់ហើយ នៅឯមន្ទីរពេទ្យមួយកន្លែងក្នុងទីក្រុងតូក្យូក្នុងគោលបំណងធានាអំពីសុវត្ថិភាពក្នុងការចាក់វ៉ាក់សាំងប្រឆាំងនឹងវីរុសដ៏កាចសាហាវមួយនេះបន្ទាប់ពីបញ្ចប់ការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19ដូសដំបូងរួចហើយនាយករដ្ឋមន្ត្រីជប៉ុនរូបនេះនឹងទទួលការចាក់វ៉ាក់សាំងដូសទី2របស់លោកនៅក្នុងរយៈពេល3សប្តាហ៍ខាងមុខទៀតកន្លងមកលោកស៊ូហ្គាធ្លាប់បានសន្យាថាជប៉ុននឹងមានវ៉ាក់សាំងគ្រប់គ្រាន់សម្រា
រូបលោកត្រូវបានអញ្ជើញទៅបំពេញទស្សនកិច្ចនៅសហរដ្ឋអាមេរិកដើម្បីបើកកិច្ចប្រជុំកំពូលជាមួយប្រធានាធិបតីអាមេរិកលោកโจ Biden នៅខែក្រោយនេះលោក Suga នឹងក្លាយជាមេដឹកនាំដំបូងគេបង្អស់ដែលបានជួបមុខផ្ទាល់ជាមួយលោកโจ Biden គិតចាប់តាំងពីលោក Biden ក្លាយជាប្រធានាធិបតីអាមេរិកកាលពីដើមឆ្នាំ2021នេះជាយមបន្តជាមួយនឹងព័ត៌មានអន្តរជាតិសំខាន់ជាបន្តទៀតដែលនាយករដ្ឋមន្ត្រីថៃនិងសមាជិកគណៈរដ្ឋមន្ត្រីរបស់លោកចំនួន15រូបទៀតបានទទួលការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ហើយនៅក្នុងថ្ងៃអង្គារនេះ
At least 39 people were killed Sunday during the Accusations of fraud in a November 8th election. ចត្រតេស្និកជនបដមានអន្តរជាតិដែលនាងខ្ញុំលំអិតជូននៅពេលនេះចាប់តែប៉ុណ្ណេះតទៅនេះសូមអញ្ជើញតាមដានទស្សនៈនៅបដមានកីឡា